សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកណែនាំអំពីរបៀបធ្វើផាត់ថៃតោះឥឡូវនេះសូមបងប្អូនតាមដានអំពីធ្វើផាត់ថៃទាំងអស់គ្នាណាចាជាដំបូងយើងមកមើលគ្រឿងផ្សំទឹកសររបស់ផាត់ថៃទាំងអស់គ្នាមានទឹកអំពិលទុំចំនួន4ស្លាបព្រាបាយទឹកត្រីចំនួន2ស្លាបព្រាបាយទឹកចំនួន3ស្លាបព្រាបាយអស់ចំនួន2ស្លាបព្រាបាយត្រង់នេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនផងដែរថាបើសិនជាបងប្អូនមានស្ករក្រហមអាចដាក់ចំនួនស្ករសចំនួន2ស្លាបព្រាបាយដូចគ្នាផងដែរតោះឥឡូវយើងមកមើលប្រភេទគុយទាវទាំងអស់គ្នាប្រភេទគុយទាវនេះមិនតូចពេកមិនធំពេកមុននឹងយើងធ្វើគុយទាវផាត់ថៃយើងយកទៅត្រាំចំនួន10នាទីប៉ុន្តែអាស្រ័យទៅលើប្រភេទគុយទាវរបស់បងប្អូនផងដែរហើយគុយទាវនេះមានចំនួន120ក្រាមបើសិនជាបងប្អូនចង់កាត់វាប្រវែងដូចខ្ញុំបន្តិចក៏ងាយស្រួលការញ៉ាំដែរចាឥឡូវនេះយើងមកមើលគ្រឿងផ្សំសម្រាប់ឆាគុយទាវផាត់ថៃទាំងអស់គ្នាមានសណ្ដែកដីលីងចំនួន3ស្លាបព្រាបាយពងទាចំនួន2គ្រាប់បង្គាស្រស់មានបង្គាស្រស់ប៉ុន្តែបងប្អូនអាចដាក់សម្រាប់បងប្អូនត្រូវការចំនួនប្រមាណសម្រាប់បងប្អូនចា៎ហើយម្ទេសក្រៀមចំនួន1ស្លាបព្រាបាយសាច់ប៉ូវផ្អែមចំនួន3ស្លាបព្រាបាយបង្គាក្រៀមចំនួន3ស្លាបព្រាបាយតៅហ៊ូចំនួន85ក្រាមខ្ទឹមសខ្ទឹមក្រហមហើយស្លឹកកឆៃចំនួន1ខាំហើយបងប្អូនអាចកាត់ចំនួនប្រហែល1ថ្នាំងដែរចា៎ហើយសណ្ដែកបណ្ដោះនេះមានចំនួន1ខាំហើយក្រូចឆ្មាចំនួន1ផ្លែចា៎ឥឡូវតាមដានការធ្វើទាំងអស់គ្នាចា៎ឥឡូវនេះយើងចាប់ផ្ដើមបើកភ្លើងបន្តមកយើងចាក់ប្រេងឆាបន្តិចពេលនេះតែយើងក្តៅហើយយើងចាប់ផ្ដើមដាក់បង្គាចូលជាមួយហើយបង្គានេះយើងចំអិនវាចំនួន 80% បានហើយចា80%ឥឡូវយើងចាប់ផ្ដើមដាក់ទឹកម្លាយខ្លាំងចា បន្តមកបងប្អូនដាក់ប្រេងឆាចូលបន្តិចហើយយើងដាក់គ្រឿងដែលយើងផ្សំរួចហើយហ្នឹងដាក់ចូលមកហើយយើងចាប់ផ្ដើមឆាឲ្យឡើងឈ្ងុយចា ឥឡូវគ្រឿងយើងបានឈ្ងុយហើយយើងដាក់គុយទាវចូលចាយើងដាក់ទឹកសោះចូលហើយយើងបងចូលគ្នាស្អប់ហើយនេះយើងចាប់តាមជាទឹកទៀតយើងដាក់មួយចំហៀងដើម្បីវាយដាក់ពងទាចូលចំនួន2គ្រាប់ហើយយើងថែមប្រេងឆាបន្តិចមកបន្ទាប់មកយើងដាក់ពងទាទឹកចំនួន2គ្រាប់ហើយយើងវាយពងក្រហមហ្នឹងឲ្យបែកចា៎ហើយយើងយកគុយទាវនេះដាក់ពីលើពងទាហ្នឹងចំនួន30វិនាទីច
dài rồi nếu như mang từ lọt sang sẽ bị tì hái một cọng móc rồi rồi nếu như chắc bạn nam đã sẵn lại đây chỗ vẽ cái đá nó sẵn lại đến đó sẵn lại cái chài nó như được bỏ nghe cho nghe sọc hái còn to máu dùng cho bên kia để dùng chai rồi nó dùng đặt cho nghe thật là cái sẵn bà xem cho bọn tôi tên chân đây bị đổ và đang một hướng nhưng chưa khách sang năng xem mẹ mới không nói làm đây được tôi gặp mấy tuyệt vời chào xong ạ.